បាទឥឡូវគឺសូមស្វាគមន៍មកកាន់កម្មវិធីប្រកួតគឺ International Qualify បាទគឺវគ្គ2ហ្នឹងហើយដែលជាការជំនាញរវាងក្រុម Intelligent Quadrant គឺប៉ះជាមួយនឹង Team Evus បាទដែលជាការប្រកួតនៅក្នុងវគ្គ64ក្រុមចុងក្រោយហ្នឹងហើយបាទដែលមុននេះយើងបានឃើញគឺ Evus គឺជា team មួយដែលខ្លាំងប្រចាំប្រទេសពីណុយបាទគឺហ្វីលីពីនបាទគឺគាត់ជា team មួយដែលខ្លាំងគាត់មាន sponsor មានអីគ្រប់គ្រាន់សម្រាប់ team របស់គាត់បាទយើងអាចមើលនៅក្នុងកន្លែងនេះបានគឺ sponsor គាត់មានច្រើនមែនទែន Evo គឺជាអាចរាប់ចូលជា team professional មួយសម្រាប់ប្រទេសហ្វីលីពីនបាទឥឡូវអាចជួបគ្នាហើយបាទគឺ Stan King គឺគាត់អាចឃើញហើយបាទហើយខ្ញុំសូម introduce តែម្ដងបាទគឺហាង team Ramsey បាទហើយយើងសូម introduce តែម្ដងគឺ Sing គឺគាត់លេងbet nice checker ហើយចំណែកLove គឺគាត់លេង Shadow Shaman ហើយ Tinker លេងដោយKumi លេង Tinker បាទ Kumi គាត់លេង Tinker ចំណែក No Seven គឺគាត់លេង Juggernaut ហើយចំណែក Offlane នោះបាទគឺ Save Baby គឺគាត់លេង Doom ហើយចំណែកខាង Team Evos គឺសូម introduce តែម្ដងគឺបាទ Jack គឺគាត់លេង Slack ហើយចំណែក Sand King លេងដោយ Vlaikus ហើយចំណែកAA លេងដោយ2 ហួយដាហើយចំណែក Ramsey គឺគាត់ Ramsey គឺគាត់លេង Queen of Pen ហើយចំណែក X បាទគឺគាត់លេងដោយAlly ហ្នឹងហើយឥឡូវខាងលើនេះអាចនឹងមាន class មួយហើយកន្លែងនេះមិនដែរមានការចាក់មួយ percent king laser មួយជាប់កកបាត់ហើយកន្លែងនេះយ៉ាងម៉េចដែរ Tinker បាទធ្វើប្លុតបាននៅខាងណាពេលនេះធ្វើប្លុតបាននៅខាង Team Evos បាទអូធ្វើតកតែបាទ300 goal បាទគឺ free ទៅឲ្យ Sand King បាត់ទៅហើយSand King បាទអត់តនឹងទៅណាទៅណីទេកំពុងរកចាក់ទីបាទគឺព្យាយាមខៃបាទអូស level កន្លែងនេះគឺគាត់ព្យាយាមអូស level បាទគាត់ដឹងថាគាត់អត់ស្លាប់ហើយគាត់ចង់អូសដើម្បីឲ្យខាង team Intelligent Quadrant គឺអត់ level បាទគឺគាត់ធ្វើបានសម្រាប់ទេបាទគាត់ថាឥឡូវគឺ slack គឺ level គឺគាត់អាច farm នៅលើបានចំណែក Doom គឺគាត់មក farm jungle ហើយចំណែកខាង Night Striker គឺ Sing គឺគាត់ព្យាយាមដើរ roaming បាទហើយចំណែក X គឺគាត់ដើរជាមួយនឹង Juggernaut ហើយនឹង Shadow Shaman បាទ Love ជាមួយនឹង No Seven ពួក Sing គឺគាត់ព្យាយាមនៅកណ្ដាលទេគឺគាត់អត់តន់ទៅណាទេបលីងចូលមួយកន្លែងនេះមែនទេស៊ីងចូលល្អមែនទេតាប់យកកន្លែងនេះបាទគឺបលីងគូដៅតែ1 second ដូចជាចូលជ្រៅតិចហើយតែស៊ីងដូចមានអូបាទគាត់មាន mango កន្លែងនេះប្រើ mango អាចនឹងស្លាប់ mango មួយប្រើ right click ស្លាប់ទៅ3 second ទៀតបាទល្អមែនទេបាទ healing shout មួយកន្លែងនេះបាទអាច escape ខ្លួនចេញយ៉ាងងាយហើយនៅខាងលើ Slack គឺអាច farm បានជាមួយនឹង Doom ព្រោះថា AA គាត់ព្យាយាម full creep ជាមួយនឹង Sand King គឺគាត់ព្យាយាមចង់ harass ដែរបាទ Baby គឺគាត់អាច farm បានមិនអីទេបាទហើយចំពោះខាងកណ្ដាលបាទគឺ Sing អត់ទៅណាទេគឺគាត់ព្យាយាម babysit ឲ្យ Kumi បាទដើម្បីឲ្យ Kumi បាន bottle បាទគាត់អាចចេញពី lane នឹងបានហើយ Sing តែ Sing មកណាគាត់ក៏អត់គ្រប់ដែរគាត់អាចប្រើបានតែមួយ skill ទេឥឡូវស្លាប់បាត់ហើយខាងលើអូហូមកតែ baby រៀងឆ្ងាយបន្តិចកន្លែងនេះបាទ2ទល់នឹង1 scoreboard នេះមិនអីទេបាទព្រោះថាឥឡូវគឺយើងអាចតទៀតបានបាទteam Evo នេះបាទគឺជា team professional មួយព្រោះថាគាត់ join tournament ធំច្រើនមែនតើបាទហើយយើងចាំមើលតើ IQ គឺគាត់អាចយកឈ្នះ team Evo បានទេឥឡូវមានការជន់ខលពី X មួយនេះស៊ីងអត់ទាន់ប្រើទៅអត់គេជាមួយនៅ online នេះស្លាប់បាត់ហើយដល់មែនទេមាន No Seven បាទ Battle Fury Let Fury បាទឥឡូវគឺ scoreboard 2 ទៅនឹង 2 ចំពោះ Sand King គឺគាត់ព្យាយាម harass Save Baby មិនឲ្យបាន jungle ទេគាត់ឲ្យ jungle ងាយទេបាទគាត់អាចនឹងដោតវ៉ាត់កន្លែងនេះ block creep ដែរទេបាទតែគាត់អត់ទាន់ដោតទេវ៉ាត់គាត់មានដល់ទៅ2ចំពោះ Save Baby គឺព្យាយាមដើរទៅមកកន្លែងហ្នឹងជួបគ្នាទៀតបាទកន្លែងនេះ
bà hay xong chui xe link mi phong mà phổ tha link môn cứ error là ta là dương ban đã play nốt tá bà p ở cái lại rong chám nhưng mà ban chạy miếng rồi cho nên bà play nốt tá tới cứ chụp copy right cho nên hay cứ cái ban bèn bật và video op mà nháแต่mấy đứa phổ tham bèn video để IQ phong lên như thế này cứ chui xe videoทำไมนี่ต่อเนี่ยbà cho mà cuốnจะพูดวาดข้างทีมอีวูก็รอได้ไกลนี่จะพูดเซลเบบี้เกิดอาจฟาร์มบ้านงี้สรูเต้ผู้ท่ากดถ้ากดอาจปากคำคลิปเลยได้เลยข้างกูมีคือบ้านบอทออะไรไกลนี่ที่ยืนตรอบอทอมวยว่าคือรีฟิลบ้านเลิฟกูกดมอกระดาษเว้ยถึงพวกเอ็กคือได้จะมวยนึงว่าโนต์แวนไกลนี่ผมว่าว่าคือต้องคอเลยไกลนี่โนต์แวนคือโหมาล้อมันเต้นโนต์แวนมาฮีลิ่งชาวต์มวยแล้วป้าเบลตัวที่อะไรนี่ป้าคืออะไรเต้เพราะถ้าเอ็กคือกอดเมียนฮีลิ่งชาวต์ด้วยนี่คือปลาเอาด้วยนี่ได้อะไรนี่จังใน SK ว่าคือพยายามมาจ้องหาร้านในกูมีอะไรนี่ป้าตาเก่งไอ้สักเซตเต้เพราะถ้าแล้ว SK จะไม่ได้ขึ้นโอเพนป้าคือกอดกำลังเซตอัพไว้อะไรนี่ลิงโจมวยป้าจะใจมวยแต่ไม่ได้ถ้าโน้ตตัวนั้นเคยอะไรนี่เพราะถ้าวาดเห็นเฉยได้แต่เราจะเอาให้วาดดูไรซึ่งในเซลเบบี้คือไอ้ฟาร์มในขันเลือบ้านจำพวกลาเซตคือยังมาเมื่อลาเซตคือข้างเรมซี่คือกอดบ้านเราไปม้วนลาเซตจะม้วนหนึ่งดึงนายพรามอาจจะมาสลากคือมาไปลาเซตดึงนายดับพรามอยู่ในทิงเกอร์คือมาไปลาเซตดึงนายพรามเลยนี่ไอ้ข้างคราวคือก็เลยไม่เตะพอเจนในมันเรามาคือจังเนยยูดิมาเตะพอได้ยังอาจดังมาเพราะอาจดูทะเลbà chấm pua cố cứ ăn không như mà nhưng mà hay còn ấy đây bà ta thêm ai siêu cứ có ai tục vào này thì bọn gỗ mà vẫn đang lọ mà tên bà ta dân mơ gam muốn nó mà cứ khang thêm yêu và ghé muốn nó cứ bất kỳ lần tốt tay mà đâu mà lấy này cú mỹ cứ ai pha bán và những cú cap pull clip rồi bỏ và tay đôi chỉ ở đây đấy bà cứ cho bán pi clipไอ้จำนายซิงคือก็ชี้เยี่ยมดาวโรมิงคือออดเนอร์ซีเอ็มในประเทศก็จะ hero position 4จำพวกแอคไหลนี่คือก็จังว่าโยลุยหรือแหวะป่ะเลิกเอาลุยเจ๊ไหลนี่ซิงคือจังลางตัวโยรูนั่นไหลนี่จะไม่ได้ตัวนั่นเลยเต้ป่ะซิงมีนใบจึงเอ็กก็มีนใบจึงนั่นไหลนี่ในหน้าบ้านมาคือซิงเนี่ยพอท่านซิงก็สปีดเลื่อนเยี่ยมมาสปีดก็ได้แต่ปูนรอยอย่างนั้นพอท่านนายวิซันไอ้คือกองเดินตามไปการเปิดจะมวยน้ำตีเลยแล้วติงเกอร์โจมไปดิไปไม่ได้คอเลยป่ะอัดคอได้ป่ะฮอกล่างได้ป่ะล้อเหมือนเต้นปีซิงพอท่านแล้วคือนายป่ะคือไปยุบแต่แค่คือกดโบกสกิลมวยเตี้ยป่ะคือ Hunter in the Night ป่ะคืออัดฮอกล้างป่ะท่านสลับนั่งอัดไปยาวเจ๊ป่ะแมนม้วนมามีแต่สลับอัดเจ้าฮอกได้ป่ะแล้วคืออัดฮอกล้างแล้วท่านก็อัปเดตตรงกรอบอลตัวถูกพวกข้างกล้องยังไม่ได้โน้ตสเวนอะไรนี่แบบโอ้โหว่ะโฟนิกเวลมวยสลับจะให้เลิฟแบบใบตัวหนึ่งปีสกอร์บอร์ดแบบคือหนุ่มแพ้หนุ่มแบบมวยกวาดดาวโรมิงไงแล้วก็กวาดแบบเปิลมาทิงเกอร์ว่าอย่างคือกูมี่คือหลุดแบบเปิลเลยเนี่ยอย่างพวกเน็ตเวิร์สคือคุยหนุ่มแพ้จะมวยหนึ่งสลักลิ้นแบบใต้ลิ้นเฉินแบบลิ้นปีโรยจังเลยแบบไปเด็lại là cứ sinh cứ farm cái này này cái ai khơi mà ép cái con trong châu từ lui và cái này nó tục gỗ lại qua tới lúc mà cứ con farm steak làm đó cái này đi mà ép đôi chỉ đang thảm miếng steak mà cái này bây giờ cứ con clear steak ai cái này mà call môi ọt miếng cắt ô mà cắt tinh black miếng đây có nói của bố thế là tập của bố nó chạy slap cho môi bà lo mình tên laser môi tiết slap bắt từ hai bà trao bà bay trao trong châu trộn đua và hiện là khơi đuôi và quay để lời mấy đai rồi đi châu mà chia diêm trong chặt đâu tụi bên tam ấy đây bà bánh cái chuối vậy bánh cái chuối mẹ Dire's bottom tower is under attack. Radiant's
middle tower shouldn't have to take this abuse. I'll take your best. Gold remains. มันก็ช่วยกอร้อนมาลืมหายไป Radiant's แล้ว middle สิงอา tower โจโยบางเลยวิส Ability. เคยที่ไหนจำปวนโนสเวนตอนมีไอเตมีแต่พิสบูดอะไรจำนายแบบเซลเบบี้แบบคือเอาแฟลนหรือปรามเต้แบบทักกี้หารักล่างเหมือนเต้มือสลักแบบเปิลแล้วเซลเบบี้ไอทำหมดรอบแล้วก็กด Is it worth your life? มาไอทำรอบก็กดคือจังเยอะให้น้องมาดาbà nào đắng mà bà nơi cho anh thì bậy bà từng từng chẳng làm thấy bữa sinh cứ in video nó bao quát cứ nơi duration rồi nơi cứ quạt chia diêm đa một hàng lơ cái này vậy đã bay tôi nằng bay tại sinh cứ in video là lại bà hiên là ai đừng slap à trâu rồi tới bà trâu rồi chập này cái chập slap cho đâm đâu đúng slap hai cái này vậy đây chia diêm đánh tam tay slap hai giờ slap ô hồ mà cái này nó mình tên bị các backup rồi bó win open slap slap ở đây cái này right click slap មាន deny អត់ deny ទេបាទ slap បាត់ហើយព្រោះតែពេលវាព្យាយាមដេញតាមបន្តទៀតកន្លែងនេះមិនដែរជាប់កកទេបាទកកអត់កកទេទៅរកតែព្យាយាមហក់ចូលបាទ right click លើបមិនដែរ right click តែអញ slap ទៅនាទី2ទាន់បាទអាចរស់តែប្រហែលជាមិនទាន់ទេទៅចាក់មួយបាទគឺគ្រប់គ្រាន់សម្រាប់សម្លាប់បាត់ហើយបាទថាឆក់អត់ចេញដែរឥឡូវ200 damage បើឆក់មួយអាចនឹង slap តែឆក់អត់ចេញបាទលើការឆេងនេះមិនល្អទេតែការ back up Queen of Pen Ramsey bà lấy cứ nhưng mà mới to tiết mình ấy đi của ta đâu thì vẫn ai farm ban tôi chỉ cái về đấy lớp cứ ở toàn miền ấy thế cái còn miền ta là về buôn làm nói lấy ai cái này đi đào chỗ lớp ai chẳng khơi cái này đi bà lớp ở châu đấy cái này đi bà lớp mới khơi cái này đi cho môi một vơ nóแบบlên free môi từ nào còn đuôiได้ป่ะบายบายอะไรป่ะแต่เลิศที่เนี่ยเคลียร์ป่ะคือเราไปปรามจะเลิศบ้านไอ้ป่ะสกิลเคลียร์อะไรควีนออฟแพนคือดาวปิ้งแมปเต็มรองมาถ้าก็เราไปบัวนี่ก็อัดตกเลยคือหมดลุ้ยรูนเกตีดป่ะอะไรนี่ลุ้ยบานรูนมวยลิงโจจับเลิศมวยสลับอะไรไรคลิก I'll take that. ตะบานมวยตีดใช่ไหมเด้อป่ะท่ากูมีคือความชี้ยิ้มในแต่ฟาร์มป่ะท่าก็จ้องยกบุตรอัลตร้าเวล Dyer's middle tower. cho nên các bạn bút nó với hai ai như tôi cho nên kém là cứ nó pen ram set cứ quạt lại màu lơ ha màu đá với nhau này sale baby cứ là về from pi cho môi nó slack là về from buồn ai thâm vào slack cứ ở toàn miên ở đâu lấy đây cứ con miên là phân năng thế sale baby cứ ở toàn ban ở hay nó mày đá đây bà ta chết ba này còn hai bay rồi gỗ gì đấy cứ bàn đấy Queen of Pen គឺចង់រះទៅរក Orchid បាទហើយចំណាយEgg គឺគាត់អត់ទាន់បានអីទេបាទ item គឺក្រដូចគ្នាអីទេកន្លែងនេះគឺ No Seven គឺអាច farm បានចិត្តបានយ៉ាងសាហើយបាទ game គឺអាចបន្តបានព្រោះថាអត់អាចដាច់ឆ្ងាយដូច game មុនទេ Egg ឥឡូវ Sand King ឃើញចាក់ចំពីទេបាទអត់ចាក់ទេកន្លែងនេះបាទលើបក៏បានមកជួយដែរកន្លែងនេះបាទមានវ៉ាតបាទច្បាស់មែនតើវ៉ាតខាង team Dyer បាទ team Evils កន្លែងនេះលើកន្លែងនេះ Egg អត់ទាន់មានពលិញអត់ទាន់អីទាំងអស់បាទបើសិនជាកាក់ចូលក៏មិនអាចកាត់អីដែរបើថាខាង team support របស់ HMIQ គឺ2នាក់នៅចាំដល់មានកាត់ចាក់ចាយមួយចាក់មួយទៀត No ទៅវិញតែមិនប្រវល់បាទ Blade នេះបាទ Egg កន្លែងនេះអេមកឲ្យចំហើយកន្លែង Doom ជាប់ហើយទេអត់ Doom ទេកន្លែងនេះ Sale Doom Tinker ស្លាប់ឥឡូវ Sand King មួយទៀតកន្លែងនេះអត់មានអីមើលទេកន្លែងនេះបាទព្យាយាមដេញចូល Queen of Pen កន្លែងនេះព្យាយាមចង់ចាប់ទៀតតែយ៉ាងម៉េចទេបាទ Queen of Pen គឺចង់ TP ចេញតែផ្ដាច់ TP វិញកន្លែងនេះ right click ជាប់ដងកន្លែងនេះល្អមែនទេលើបជាមួយនឹង No Seven មកបាទបាយបាយបាទកន្លែងមិនរស់ទេបាទមានអីតាមញ៉ាចុងក្រោយទេបាទហោះមកពីទីងមួយទៀតស្លាប់បាត់ទៅហើយបាទ goal បានទៅលើ Sale Baby បាទ TP អត់ TP បាទផ្ដាច់មកវិញហ៎បាទគឺកន្លែង style បាទតែមាត់ឥឡូវ flag កន្លែងខាងលើនេះគឺចិត្តបានសដោបលេតអត់បានទេគឺ 1200 goal ទេ Dyer's bottom tower needs some help. flag ព្យាយាមមកដោតវ៉ាត់ខាងលើនេះមួយទៀត No Seven គឺបានយ៉ាសាមួយហើយ item បន្តរបស់គាត់គឺ Mental Style ស្លាប់មួយទៀតកន្លែង AA បាទដល់មែនតើឥឡូវមានការចូល Uncle មួយ
លើបើអត់មានអីទេគឺគាត់ព្យាយាមឲ្យគ្នាគាត់ចាំផ្លែបាទលើខ្ញុំមិនដែរជប់ជាន់ទៅអត់ជាន់ជប់អត់តាន់ទេគាត់បាទ no ទៅវិញគឺស្លាប់បាត់ហើយបាទស្លាប់ solo kill ហើយនេះស្រាញរ៉ាចូលវាយបានទេបាទនៅព្យាយាមចូលបន្តទៀតវាយនៅក្នុងស្រាចងក៏វាយនៅក្នុងស្រា Queen Open កន្លែងនេះមកដល់អាចស្លាប់ឲ្យគ្រោះថ្នាក់ហើយបាទគឺ Queen Open ជិតមកដល់កន្លែងនេះមែនទេស្លាប់មួយបាទហើយឥឡូវមានការ AA មួយទៀតជាប់បាត់ហើយ Sonic Wave ជាប់តែ Doom ទេ Blink អត់ទាន់ cooldown ទេឥឡូវមានការ TP ចេញទៅបាទអត់មានអីចាប់ទេកន្លែងនេះបាទល្អមែនទេ Pixel Baby ព្រោះបាទស្លាប់ហើយកន្លែងនេះគឺអត់អីទេ Sing គឺគាត់អាច escape ខ្លួនចេញពី team fight នេះបានចំណែកស្លាប់គឺជិតបាន Shadow Blade តែថាគាត់អាច kill នៅ No 7មិនបាទព្រោះថា No 7គឺអត់ទាន់មានអីមានត្រឹមយ៉ាសាមួយអញ្ចឹងអាចទុកជាមួយស្លាកបានដែរបើមិនជាស្លាកគាត់បាន Shadow Blade ទៀតគឺកាន់តែគ្រោះថ្នាក់ហើយសម្រាប់ team IQ Much good's happening to read. ខាងលើនេះ SK បាទចំពោះ Sir Baby គឺក៏បាន mental style ហើយអត់ចាំ mental style sorry គឺ hand on my dash ហ្នឹងនេះបាយ Radiant's bottom tower is under attack. ហើយមានការ clear stack មួយបាទពីខាង team IQ Blade Fury ក៏បានប្រើ Radiant's middle សម្រាប់ tower. clear stack មួយទៅបាទ 2 stack ដែរមកក៏លុយដែរ Dire's top tower is under attack. Looks like Dire fortified their structures. Are those cracks in Dire's wall? ឥឡូវ A មួយមកខាងលើពួក Queen of Pen ព្យាយាម farm នៅ jungle គេ On Dire's top ឥឡូវ tower. ស្លាកគឺគាត់បាន Shadow Blade ហើយ Radiant's bottom tower is under attack. បាទលើគឺបាន tower ខាងលើ Radiant's bottom ចំណែក tower. ខាងក្រោមបានទៅលើស្លាកដូចគ្នាឥឡូវកន្លែងនេះគឺអាចចូលឃើញលេង No 7នេះមើលចូលបាត់ហើយបាទគឺ Epic ចេញហើយ Silent មួយ Strike Click បាទស្លាប់បាត់ហើយបាទ No 7នេះគេឥឡូវ Doom មួយទៀតកន្លែងនេះមិនដែរ Queen of Pen ព្យាយាមវាយយកហ្នឹងថាគាត់ឃើញ AA កន្លែងនេះបាទគឺស្លាប់បាត់ហើយកន្លែងនេះគឺ Queen of Pen មិនរស់ទេ Tower is under attack. បាទ Queen of Pen ដូរជាមួយនឹង Zen King តែមិនអីទេបាទគឺ Doom គឺគាត់សដូរសម្រាប់ជាអ្នក kill ទេបាទគឺ Love ជាអ្នក kill ទេដែរបាទ secure kill ឥឡូវយ៉ាងម៉េចដែរ No 7គឺពិបាកហើយកន្លែងនេះជាប់ហើយបាទមិនរស់ទេកន្លែងនេះស្លាប់បាត់ទៅហើយបាទ No 7អាចចិត្តបានបលីងដូចគ្នាแล้วมีการเพิ่มไปข้างทีมEvus มาការដែល support kill មកគឺដូចជាមិនសូវចំណេញទេព្រោះថា carry គឺអត់បាន kill បាទចំពោះ Tinker គឺ Kumi គឺគាត់លេង Tinker គាត់ព្យាយាមរះទៅរក Blink Dagger ហើយចំណែកខាងលើនោះបាទគឺស្លាកឥឡូវខ្ញុំសូម update item តែម្ដងគឺស្លាកបាន Shadow Blade ជាមួយនឹង item 1000 gold ចំណែក X គឺចិត្តបានបលីងហើយចំណែក SK ក៏ចិត្តបានបលីងដូចគ្នាចំណែក AA គឺគាត់អត់យកអីទេមានអាវ៉ាត់ចំណែក Queen of Pen គឺ Orchid ខ្វះតែសបកទេបាទខ្វះបន្តិចទៀតគឺបាន Orchid មួយទៀតហើយចំណែក Doom គឺគាត់ព្យាយាមរះទៅរកVladimir ហ្នឹងហើយ I'm fine with waiting and all. ចំណែក No 7គឺចង់រះទៅរក Shadow Blade វិញបាទបាទកន្លែងនេះគឺវ៉ាតគេនៅលើនេះបាទអត់ដោតវ៉ាតទេបាទស្លាកគឺគាត់មើលឃើញណាយបាទចាំមិនដែរបាទគឺល្អមែនតើ escape ខ្លួនមួយនេះបាទតែមិនអីទេកន្លែងនេះ Egg Blink ចូលបាទតែអត់ត្រូវទេចាំមិនដែរ Queen គឺគាត់មាន Silent ហើយកន្លែងនេះបាទNo 7អាចនឹងស្លាប់បើលេងមិនស្រួលបាទគឺព្រោះថាគាត់មក Silent អាចនឹងស្លាប់កន្លែង SK គឺចូលមកពីក្រោយទៀតបាទ Zen King គឺចិត្តបានបលីងដូចគ្នាចូលមក Silent ហើយកន្លែងនេះចាក់ជាប់ហើយទេបាទ Apex Center ចាក់មួយបាទកន្លែងនេះមិនរស់ទេបាទគឺ No 7គឺគាត់អាចគួរតែឃើញ Zen King កន្លែងនេះបាទ3នាក់កន្លែងនេះជួបហើយ
Egg lột thò mọc không mê mà tay đúng thì mới đây chạ đúng rồi nào chạ đây cái này slap bắt được hơi mà ê mất lọ đây là gặp ca 25 minutes ta với sẽ lấy nick đâu rồi anh cứ anh khơi tay có anh kinh thà ở Queen of Pen nữa nắng mà thấy cú này khơi ê chom lọ mình tên vô cùng mấy cái con ban bling đèn cờ ấy anh mai khang đâu rồi anh cứ ở toàn mẹ thầm thế phù tha cứ bắn mấy cái kia rồiแต่ก็ควอดจ้องโยกเนื้อสะดวกเลยด้วยนี่จะพูดผลิตในเกิดคือบ้านเอาให้คุกนี้แบบทำทีมอีบูไอ้ทั้งหมดตัวบล็อกวินโอเพนคือควอดจ้องโยกลิงคันสเปียร์ป่ะผลิตโจกอะไรนี่จุบล้อเหมือนเต้นผลิตเจนปิกูมี่มีการพูดกริบป่ะคือพูดกริบเอาสำหรับเอาเอ็กป่ะสำหรับฟาร์มโน้ตเวนตีได้อะไรนี่มาคือไอ้จุบตีได้ ô và đa châu thêm rồi tụi cứ quạt khơi cứ quạt hai kia mau ấy lại đấy bà tay đúng cứ bà theo baby cứ quạt miền đúng quạt trong ra từ đâu phải này cơ mà nên cả pra smoke bị khang thêm IQ lại success rồi tê slack cứ nơi cái lại nè thêm IQ on scan đấy cái này mà xin được quạt scan ai chẳng khơi lấy ai chẳng chụp anh với bà cứ ăn chụp slack cái này đi cho tay mà đo quá ê môi cái này cứ cho cho nó thêm file và tay toàn ấy thế của ta slack cứ chi nhau farm này cả lời được cho nên cứ còn IQ cứ còn IQ vision là slack này cả lời này lấy một căn TP trên này đó bà pro ultimateแบบ TP ai chụp này khang khao cứ tower ai chẳng tách màการที่พี่เมาไปจริงเกินไม่ได้หรอกคือแบดเต้อะไรนี่คือมีคือกดแบดเต้แล้วพี่ยืนดีวาดมวยไปข้างเอเสือเบบี้จัดบ้านไปลิงนึกนี่จุดโน่ตัวนั้นคือจัดบ้านมาสะดวกเลยด้วยแค่นี้ป่ะแอคเคลียร์สเต็กนี่มวยล้อเหมือนเต้มาคือลุยมาคือกอบมาจุดบ้านเล็ดแม่ไม่ใช่ได้แอคควีนโอเพนคือว่าจุดบ้านในลิงคันด้วยแค่นี้แล้วการที่มาช่วยไม่ได้มาคือดูมือก้อนเมียบลิงไงลิงคันควีนออฟแพนมันคือกดไอ้ตุ๊กตาตัวดูบ้านแล้วทางที่หมายชื่อคือกดจ้องสโมกหรือก็อย่างหน้าแบบพลาสติกคือกดชี้ยิงฟาร์มต่อที่อันทำตัวผมก็คือจ้องโยกขนมเซปเตอร์เป็นไรกูมีคือชี้ยิงฟาร์มในขังเลอโอ้ยเป็นลิงโจได้ไหมเนี่ยไม่ติดสลับบัตรให้ป่ะครูถนัดแมนเทนครูท่าข้างทีมอีวูคือเป็นลิงจังอ้อมาเป็นลิงคือกรุ๊ปครอนะแบบจิงเกอร์แบบโบเอที่แบบคือมันอาจจะวัดรู้ที่เลยจมพูแอคคือเปลือกมาแล้วอีกอะไรนี่แทนคิงคือพิงไอเคลียร์มาอะไรนี่ซิงไอหนึ่งครูขนาดเป็นลิงโจจ้ะเป็นลิงโจโจอันมือจิตใส่เลนมวยอะไรนี่คือนายวิเซนแต่กดบัดใส่เลนมาได้คือไอ้ช็อกอะไรนี่ข้อมลงมวยแต่ไม่ได้ช็อกมวยแบบดัชทีพีต่อมาแต่แบบดัชเปลี่ยนได้ฉะโจเลยการปราศรัยอะไรนี่คือดูชีเย็นโจดิซิงเกอร์โอ้โหมันชอบอะไรนี่บ้างเปลี่ยนโจอันมือคอฝันอะไรนี่กูมีชีเย็นเป็นจ้ามือจิตเลยมันเป็นมีสร้างมวยกวางสลับSK ต้องสลับได้อะไรนี่สลับยังไม่ได้ดูคือตอนปลาบาดูคือยังไม่ได้มาดูออฟไลน์มาดูมาสลับมาได้เดี๋ยวชียิมเป็นตามสลับมวยตีดปากเส้นคิงอะไรนี่มันไม่อัดสลับคือกลัวตายมาร็อกเก็ตมันคือกลัวสลับมาตาอะไรเด้จมพูเซลเบบี้คืออัดบ้านปลาดูมทอดเดือดซ้อมามันก็ซาดับมินกาอาร์มกอดไป
ឥឡូវស្លាគឺជួបទៅជួបឲ្យកន្លែងនេះគឺលេងមួយទៀតហោះហត់រួយទេបាទហោះធ្លាក់មកវិញកន្លែងនេះចាក់មួយទៀតបាទល្មមមកគ្រប់គ្រាន់នឹងស្លាប់បាត់ហើយ Lincoln បានទៅលើស្លាកលឿនមែនតើមកការហ្វាមួយនេះបាទស្លាកគឺបាន Lincoln មួយទៀតហើយកន្លែងនេះមិនដែរជាមួយនឹងគឺ Open กับ Lincoln ដូចគ្នា item មកគឺលឿនមែនតើដូច្នេះដូរមកគឺពិបាកបន្តិចហើយបាទពូណូទៅវិញគឺបានទៅដូរ palette item របស់គាត់គឺ mental style គូមីគឺព្យាយាមផ្លាបន្តទៀតព្រោះឥឡូវគឺគាត់មានបលីងហើយកន្លែងនេះអាចមើលឃើញលោតជន់បានលើបាទចូលមកជួបតែម្ដងកន្លែងនេះអូបាទមិនដែរ no ទៅវិញគូមីបាទអេមួយទៀតតែបលីងចេញរួចល្អមែនតើកន្លែងនេះស្លាប់បាត់ហើយកន្លែងអូមីខ្លាមានទេ Blackberry មួយទៀតអូបាទគឺ no ទៅវិញកន្លែងនេះស្លាប់ទៀតហើយបាទមិនព្រោះទេអូស្លាប់មួយទៀតហើយកន្លែងនេះបាទអត់ថាស្វាអត់តាន់ទេស៊ីងក៏ស្លាប់ដែរមិនរស់ទេបាទ team vibe តែម្ដងវាយបែកខ្ញាច់គ្នាមែនតើបាទរ៉ូសានកន្លែងនេះក៏ចង់យកដែរបាទអេចូលមួយទៀតបាទកន្លែងនេះរ៉ូសានអាចនឹងដាច់សម្រាប់ខាង team Evo មានការ contact ពីខាង team IQ ទេព្រោះថាគាត់ដឹងដែរតែអត់ដឹងធ្វើមិនទេអូចាប់ខុសទេបាទកន្លែងនេះយ៉ាងម៉េចដែរព្យាយាមដេញដុតតែម្ដង right click កន្លែង no to win អាចស្លាប់ទៀតហើយអស់បាកាយមានការជាប់ពី X ជាប់ល្អមែនតើ no to win ក៏ព្រោះដែរបាទបលីងខជាប់ឥឡូវអូមីស្លាមួយទៀតតូនីក្វេមួយទៀតបាទកន្លែងនេះគឺជាប់ដល់12 3បាទគឺស្លាប់បាត់ហើយគឺសេអូមីក៏បានស្លាប់ដែរមិនរស់ទេព្រោះតែគាត់បលីងអស់ហើយគូដោតហើយណែគូមីព្យាយាម pick on ខាងក្រោយតែជាប់ silent ពីខាង Queen Open បាទគឺស្លាប់បាត់ទៅហើយបាទគឺ4ដូរនឹង2Middle tower shouldn't have to take this abuse. បាទចំពោះ goal chain គឺ1200យក1252 goal Radiant's middle tower could use some help. បាទ Evo គឺជាทีมមួយដែលខ្លាំងសម្រាប់ทีมប្រទេសហ្វីលីពីនឥឡូវ IQ បាទគឺរៀងគួរថ្នាក់ហើយ29ទៅ16បាទចំពោះ Sing គឺនៅតែព្យាយាមចង់យកអាកណាំ Scepter បន្តទៀត Aegis បាទគឺនៅលើស្លាកហើយនេះ no ទៅវិញអ្វីដែរគឺខាត់ Lincoln មួយចោលជប់សាត់មួយបាទប្រើ ulti បាទប្រើ ulti សម្រាប់រត់តែម្ដងមួយជាប់ដល់ទៅ3 hero លេងចេញមួយទៀតលេងចូលវិញខជាប់3 hero កន្លែងនេះមិនស្រួលទេ Epic Setter មួយទៀតគឺស្លាប់ពី3ចាក់មួយទៀតបាទស្រាញដើរអត់តាន់ទេកន្លែងនេះ talent មួយUser មួយរបស់ escape ខ្លួនចេញពី team fight មួយនេះបាទគឺ GG web play បាទត្រូវបាន call ពីខាង team IQ បាទដូច្នេះជ័យជំនះគឺបានទៅលើ team Evos បាទ